The Voice Cambodia វគ្គ Live Show សប្តាហ៍ទី3ឧបត្ថម្ភដាច់មុខដោយស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិសូមស្វាគមន៍ជាបន្តមកកាន់កម្មវិធី The Voice Cambodia រដូវកាលទី2វគ្គ Live Show ត្រីមិត្តទូរទស្សនិកជនលោកនាងបានទស្សនារួចបង្ហើយជាមួយនឹងការបង្ហាញសមត្ថភាពជាបន្តបន្ទាប់របស់កូនក្រុមចំនួន8រូបដែលតម្រូវទៅលើកូនក្រុមរបស់ខូចសភានិងខូចសវណ្ណរាជដូច្នេះចំពោះប្រព័ន្ធទូរសាពក្នុងការទទួលសម្លេងបោះឆ្នោតគាំទ្រពីទស្សនិកជនសម្រាប់កូនក្រុមខូចកញ្ញានិងខូចសភាបាទតើខូចសវណ្ណរាជចា៎ហើយនឹងសវណ្ណរាជបាទសវណ្ណរាជនៅតែបន្តអញ្ចឹងសូមគំភ្លេចបាទបោះឆ្នោតបើសិនជាលោកអ្នកចង់ឲ្យបេក្ខជនដែលជាកូនក្រុមរបស់ខូចទាំងពីររូបនេះបន្តទៅវគ្គក្រោយបានចា៎ប្រិមត្តទូរទស្សនិកជនមុនពេលដែលបង្ហាញនូវសមត្ថភាពជាបន្តខ្ញុំបាទសូមថ្លែងអំណរគុណដល់អ្នកឧបត្ថម្ភបាច់មុខដោយស្រាបៀរកម្ពុជាស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិនៅក្នុងវគ្គនេះប្រិមត្តទូរទស្សនិកជននឹងបានទស្សនាជាបន្តទៀតជាមួយនឹងការបង្ហាញសមត្ថភាពកូនក្រុមរបស់ខូចបាយរ៉ឺតដែលបេក្ខជនដែលត្រូវបង្ហាញនូវសមត្ថភាពរបស់គេនេះតម្រូវទៅលើឈិនរតនានេះជាឈិនរតនាកូនក្រុមរបស់ខូចច្បាស់យារិតទាំងសម្រស់និងសម្លេងរបស់នាងគឺស័ក្តិសមជាអ្នកទទួលបានសម្លេងបោះឆ្នោតគាំទ្រច្រើនជាងគេពីទស្សនិកជនយ៉ាងពិតប្រាកដនាងពិតជាច្រៀងបានល្អនៅក្នុងវគ្គ Live Show សប្តាហ៍ទី1សូមសរសើរនូវសមត្ថភាពរបស់រតនាបងមានបច្ចេកទេសក្នុងការប្រើប្រាស់សម្លេងនៅក្នុងបទចម្រៀងមួយបទនេះអ្នកដែលទទួលបានសម្លេងបោះឆ្នោតគាំទ្រច្រើនជាងគេពីទស្សនិកជនគឺឈិនរតនាបន្ទាប់ពីយើងច្រៀងសប្តាហ៍ទី1ហើយអញ្ចឹងមនុស្សសំខាន់របស់យើងឧទាហរណ៍ថាម៉ាក់គាត់មានលើកទឹកចិត្តក៏ដូចជាគាត់និយាយថាម៉េចខ្លះជាមួយនឹងការខំប្រឹងប្រែងរបស់យើងបាទនិយាយពីម៉ាក់វិញគឺគាត់សប្បាយចិត្តហើយចុះប៉ាសម្រាប់ប៉ាខ្ញុំមិនដឹងថាគាត់សប្បាយចិត្តឬអត់ទេបងព្រោះឯងគាត់នៅឆ្ងាយពីខ្ញុំអញ្ចឹងចាត់ទុកថាយើងមានអ្នកមានគុណមួយរូបដែលបានផ្ដល់កំណើតឲ្យយើងហើយគាត់រស់នៅមានជីវិតដល់សពថ្ងៃនេះគឺជាសប្តាហ៍ទី3ហើយអញ្ចឹងបទចម្រៀងមួយបទនេះជាបទដែលតម្រូវឲ្យបងអូនត្រូវតែយកចិត្តទុកដាក់ហាត់បន្តទៀតពីព្រោះបងអូនជាប់វ៉ូតតាំងពីសប្តាហ៍ទី1បទចម្រៀងមួយបទហ្នឹងគឺវាមានការពិបាកច្រើនប៉ុន្តែខ្ញុំនៅខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាពអញ្ចឹងយើងចាប់ផ្ដើមណាចាបងអូខេពេលនេះឈិនរតនាកំពុងហាត់សមជាមួយខូចច្បាយរ៉េតព្រោះនាងត្រូវតែត្រៀមអ្វីដែលពិសេសសម្រាប់ទីត្រីនេះនៅក្នុងសប្តាហ៍ទី3នៃវគ្គ Live Show ឈិនរតនាត្រូវច្រៀងបទចម្រៀងមួយបទដែលមានតុងពោះហើយត្រូវប្រើប្រាស់ដង្ហើមវែងក្នុងការច្រៀងគ្លាទី1យើងយកឲ្យកម្លាំងហើយផ្ដាច់កន្ទុយចោលបន្តិចណាក្នុងពេលហាត់សមពួកឲ្យខ្ញុំមានការព្រួយបារម្ភខ្លះខ្លះពីគាត់ដែរប៉ុន្តែខ្ញុំនឹងព្យាយាមខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដើម្បីបកស្រាយនៅបទចម្រៀងបទនេះឲ្យបានទៅយ៉ាងរលូនសមត្ថភាពយើងធ្វើតាមលទ្ធភាពដែលយើងធ្វើទៅបានហើយងាយដូច្នេះនៅក្នុងយុគនេះខ្ញុំជឿជាក់ថាឈិនរតនាពិតជាមិនធ្វើឲ្យខ្ញុំដែលជាខូចក៏ដូចជាទស្សនិកជននិងអ្នកគ្រប់គ្រងរបស់នាងខកមិនដងឡើយហើយខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់នឹងនៅតែបន្តគ្រប់គ្រងដល់រូបនាងខ្ញុំហើយបងឆ្នោតឲ្យរូបនាងខ្ញុំដើម្បីឲ្យខ្ញុំមានឱកាសដើម្បីបន្តទៅវគ្គ Live Show សប្តាហ៍ទី4ជាបន្ត The Voice Cambodia វគ្គ Live Show សប្តាហ៍ទី3
លឈឺដល់កអូនអំប្រងតែផ្នែកហូមែនតែមិនយំព្រោះអូនជប់ចាំស្នេហ៍បងហើយបងធ្លាប់សន្យាថាស្មងស្រីហើយដូចឯងក៏ថ្លៃក្បត់ត្រានត្រើជាក្នុងស្រីបងមិនបាច់មកស្ដាយអូនទេបងមិនបាច់មកអូនមានទេកែលអូបងអប្រោបងបិណ្ឌក៏ហត់ធ្វើបាបអូនអូនអស់ជំនឿអស់ចិត្តស្រឡាញ់ហើយព្រោះប្រងដោយបងបាក់ខ្លួនឯងស្អាតជាងគេតែចរិតរបស់អូនជាងគេយើងមានកម្លាំងចិត្តមែនទែនចាអរគុណច្រើនឈិនរតនាឥឡូវនេះចង់ស្ដាប់ការយល់ឃើញពីសំណាក់ខូចរបស់យើងទាំង4ចាសូមផ្ដើមពីខូចសវណ្ណរាជបាទអរគុណយប់នេះរតនាធ្វើបានល្អមែនទែនមកសូមសរសើរជារសជាតិថ្មីមួយទៀតដែលបងមិនធ្លាប់បានស្ដាប់អូនច្រៀងពីវគ្គកន្លងៗមកយើងមានតាមលំដាប់លំដោយណាមកស្ទាយមកស្ទីលមកស្ទីលមកស្ទីលនៅក្នុងថ្ងៃនេះបែបជាបែបលក្ខណៈវិបត្តិរອບហើយទទួលស្គាល់ថាបទនេះពិបាកច្រៀងណា
គេថាក្តៅម៉ាស៊ីនរហូតណាត្រូវឡើងទៅតុងខាងលើហើយគឺថាត្រូវកម្ដៅម៉ាស៊ីននេះត្រៀមលក្ខណៈរហូតតែរដ្ឋធនៈធ្វើបានយ៉ាងល្អបងមើលទៅបងប្អូនដូចជាអត់ប្រឹងប្រែងដូចជាអត់ប្រឹងសោះក្នុងការបោះឆាយបងជាមានបត់នេះពីសាសាមញ្ញគេថាស៊ីភ័យបងធ្វើបានល្អអញ្ចឹងបងបញ្ជាក់នូវសមត្ថភាពរបស់រដ្ឋធនៈបងមានតែជូនពរដល់រដ្ឋធនៈឲ្យជោគជ័យក្នុងជប់នេះអរគុណអូនអរគុណច្រើនបន្តសូមអញ្ជើញការយល់ឃើញពីសំណាក់ខុសសភាសូមអញ្ជើញអរគុណរតនៈថ្ងៃនេះធ្វើបានល្អមែនតែនហើយការផ្ដើមចូលមកគឺគ្មានថាខ្វល់ទេគឺដឹងតែមានភាពជឿជាក់នៅលើបទចម្រៀងបទនេះផងដែរហើយបទនេះគឺតឹងមែនតែនតែរតនៈធ្វើបានល្អដូច្នេះមានតែជូនពរបងក្នុងនីតិនេះឲ្យទទួលការបានវោច្រើនចាស់អរគុណអូនអរគុណចាអរគុណចាសូមបន្តទៅកាន់ខូចកញ្ញាអរគុណនៅក្នុងយប់នេះរតនៈពិតជាបានបង្ហាញឲ្យឃើញពីភាពជឿជាក់របស់ខ្លួននិងសមត្ថភាពដ៏ខ្លាំងរបស់បងប្អូនពិតជាស័ក្តិសមជាបេក្ខនារីមួយរូបដែលមានសមត្ថភាពខ្លាំងនៅក្នុងកម្មវិធីរបស់យើងបងសូមសរសើរបទចម្រៀងបទដែលមានតង់ខ្ពស់តែបងប្អូនអាច control អារម្មណ៍ទាំងសម្លេងរបស់ខ្លួនឯងធ្វើបានយ៉ាងល្អសូមជូនពរឲ្យបងប្អូនទទួលបាននូវប្រជាប្រិយភាពនិងសម្លេងគាំទ្រពីទស្សនិកជនឲ្យបានច្រើននៅក្នុងយុគនេះចា៎អរគុណច្រើនបងអរគុណសម្រាប់ខូចរបស់យើងទាំង3ចា៎ឥឡូវនេះពាក្យសរសើរដូចជាមានច្រើនមែនតើចា៎ទៅដល់បៃខានារីដែលជាកូនក្រុមរបស់ខូចច្បាយយរិតឥឡូវនេះខូចច្បាយយរិតសូមជឿញបង្ហាញពីអារម្មណ៍ក៏ដូចជាការយល់ឃើញពីសមត្ថភាពរបស់គាត់ចា៎សូមជឿញអរគុណអរគុណដល់ខូចទាំង3រូបដែលបានផ្ដល់ជាមតិក៏ដូចជាខមមិនល្អល្អទៅដល់រតនៈនៅក្នុងបទចម្រៀងមួយបទនេះគឺជាបទមួយដែលនិយាយថាពិបាកច្រៀងពីព្រោះបទនេះមានណោតខ្ពស់ខ្ពស់ច្រើនហើយជាបទរបស់កញ្ញាអញ្ចឹងខ្លួនគាត់ក៏ដឹងថាបទនេះពិបាកច្រៀងយ៉ាងម៉េចប៉ុន្តែនៅពេលដែលរតនៈបកស្រាយបទចម្រៀងមួយបទនេះនៅពេលដែលហាត់សមគឺបងមានអារម្មណ៍មួយគឺភ័យព្រួយខ្លះៗចំពោះការប្រើប្រាស់សម្លេងរបស់បងអូនដោយសារអាចនិយាយថាបទនេះគឺជាបទដែលរសជាតិថ្មីមួយទៀតសម្រាប់បងអូនហើយបងតែងតែប្រាប់ថាប្រសិនបើបទចម្រៀងមួយបទនេះវាលើសពីសមត្ថភាពរបស់យើងយើងត្រូវមានភាពឆ្លាតវៃនៅក្នុងការកែច្នៃប្រើប្រាស់សម្លេងថ្មីមួយទៀតទៅតាមលទ្ធភាពដែលយើងអាចធ្វើទៅបានហើយមានភាពល្អប្រសើរជិះជាងយើងជំនះធ្វើអ្វីទៅតាមការនឹកឃើញក៏ដូចជាប្រឹងធ្វើឲ្យដូចជាម្ចាស់ដើមធ្វើឲ្យយើងមានអារម្មណ៍មួយគេថាប្រឹងពេកទៅលេចចេញនៅចំណុចខ្វះខាតធ្វើឲ្យទស្សនិកជនគាត់មើលឃើញពីចំណុចខ្វះខាតវិញប៉ុន្តែអ្វីដែលជាការរំពឹងទុករបស់បងគឺរតនៈពិតជាអាចធ្វើបានមែនបងអាចកែច្នៃក៏ដូចជារីករកនៅអ្វីដែលបងគិតថាអាចធ្វើទៅល្អហើយស័ក្តិសមសម្រាប់បទចម្រៀងមួយបទនេះភាពឆ្លាតវៃនេះក៏ដូចជាសមត្ថភាពនៅក្នុងថ្ងៃនេះសង្ឃឹមថាទស្សនិកជននឹងមើលឃើញពីសមត្ថភាពរបស់បងជូនពរឲ្យរតនៈជាប់នឹងការបោះឆ្នោតពីទស្សនិកជនចា៎អរគុណច្រើនបងអរគុណច្រើនប្រិមិត្តទូរទស្សនិកជនឈិនរតនៈគឺជាបៃខានារីកូនក្រុមរបស់ខូចច្បាយរិទ្ធមានលេខកូនសម្គាល់ខ្លួនរបស់គាត់គឺលេខ9ដូច្នេះបើសិនជាបងប្អូនស្រឡាញ់ចូលចិត្តនៅសមត្ថភាពរបស់ឈិនរតនៈសូមត្រៀមទូរស័ព្ទដើម្បីបោះឆ្នោតគាំទ្រគាត់ឲ្យបានច្រើនចា៎អរគុណច្រើនចំពោះសំណាងល្អរតនៈចា៎អរគុណអូន